Definition Kitty Group, Samatang EU, Chamdun, Mapai Pramui Prate, Promin Israel, Prachang Ninka, Biluk, Chortikirong Rafah, Dai Pokin, Yetan, Ning Ad, Mumplet, Bumplank, Dal Prachichin, Wichit Pramdinia, Dal Chijim, Kitchen Peace and Cream, Tekan Tikirong Pekang Tabung, Dumban Gaza, Buini. ប្រទេសសមាជិកទាំងអស់របស់សហភាពអឺរ៉ុបលើកឡើងតែហុងគ្រីបានព្រមមានអ៊ីស្រាអែលថាពីថ្ងៃច័ន្ទសប្តាហ៍នេះប្រឆាំងទៅនឹងការបើកសង្គ្រាមជើងគោកចូលទៅក្នុងទីក្រុងរ៉ាហ្វាដែលពួកគេនិយាយថានឹងអាចបំផ្លិចបំផ្លាញដល់ប្រជាជនមួយលានប្រាំសិននាក់ដែលព្យាយាមកិច្ចចេញពីសង្គ្រាមទៅកាន់ទីក្រុងភាគខាងត្បូងនៅបានកាសាមួយទីនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន លោកមីឆែម៉ាទីនដែលជារដ្ឋមន្ត្រីការបរទេសអ៊ីឡង់បានគូបញ្ជាក់ថាការវាប្រហារណាមួយទៅលើទីក្រុងរ៉ាហ្វាពិតជាបង្កការបំផ្លិចបំផ្លាញហើយនឹងមិនអាចទទួលយកបានបន្ទាប់ពីការពិភាក្សាគ្នារដ្ឋមន្ត្រីទាំងអស់លើកឡើងតែហុងគ្រីមួយបានចេញសេចក្តីថ្លែងការណ៍រួមសម្រាប់ការប្រអាក់ឈប់បាញ់ដើម្បីមនុស្សធម៌ភ្លាមៗដែលនឹងនាំទៅដល់បាត់ឈប់បាញ់យូរអង្វែងការដោះលែងចំណាត់ខ្មាំងទាំងអស់ដែលគ្មានលក្ខខណ្ឌនិ
្នុងទីក្រុង Rafah ដែលធ្វើឲ្យស្ថានភាពមនុស្សធម៌កំពុងតែយ៉ាប់យ៉ឺនស្រាប់កាន់តែធ្ងន់ធ្ងរទៅហើយអគ្គរារាំងដល់ដំណើរការផ្តល់ជំនួយគួរបញ្ជាក់ផងដែរថាអ៊ីស្រាអែលកំពុងតែរៀបចំសង្គ្រាមជើងគោកចូលទៅក្នុងទីក្រុងភៀកខាងត្បូងបំផុតនៃតំបន់កាសាដែលខ្លួនចាត់ទុកថាគឺជាកន្លែងលាក់ខ្លួនចុងក្រោយរបស់ក្រុមហាម៉ាស់បន្ទាប់ពីធ្វើសង្គ្រាម7-5ខែមកនេះ